សូមលើងហាត់សំពះបង្គំព្រះរតនង្ត្រៃព្រះពុទ្ធព្រះធរថ្លៃព្រះសង្ឃនៃព្រះសាសនាយើងខ្ញុំសូមវានទីអរតនីព្រះករណាប្រទានធម៌ទេសនាប្រងបណ្ដាពុទ្ធបរិស័ទដែលមានទុកជាប់នៅតើអីលើអត់ស្ងប់ស្ងាត់ស្រែកឃ្លានមានវិបត្តិអត់រស័តកិតមិនដស័តឡងកើតមកហើយទុកអត់ស្បើយសែនខ្វាយខ្វល់ប្រាថ្នាបុណ្យកុសលចាប់មង្គផលពុំដល់ឡើយហេតុនេះសូមប្រកាន់រណាសូមមេត្តាបង្ហាញត្រើយព្រះធរនិងឯងហើយគឺជាត្រើយផុតទុក្ខាយ
សូមអ្នកទាំងឡាយអើយបានមកហើយគួច្រាំងថ្លាសូមទានមានមេត្តាកំចចាលលាអីបាត់យើងទាំងអង្គនេះសត្វតែជាមានទុកភ័យប្រងស្ដាប់ចាប់អតន័យព្រះធម៌ថ្លៃថ្ងៃនេះហោងអនុមោទនីអនុមោទនីស្ដាប់ព្រះធម៌ទេសនាអនុមោទនី